ស្រណងទូចយំជើងភ្នំសំពើស្ពានដែរស្ពានថ្មតោឈរកាន់ទុកបាទសូមជម្រាបសួរលោកពូនអមីងលោកតាលីនិងបងប្អូនទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានបាទឥឡូវនេះខ្ញុំបាទសេងតារាបានវិលមកវិញជួបគ្នាសារជាថ្មីទៀតហើយដើម្បីលើកនៅប្រវត្តិបទចម្រៀងចំនួនដើមមកអត្ថាធិប្បាយជូនលោកអ្នកស្ដាប់ជាបន្តបាទជឿជាក់ថាតាមរយៈនាទីនេះលោកអ្នកស្ដាប់ទាំងអស់ប្រកាសជារំភើបរីករាយសប្បាយចិត្តនៅពេលដែលបានដឹងប្រវត្តិបទចម្រៀងនីមួយៗដែលអស់លោកកវីនិពន្ធយើងបានកសាងទុកហើយបន្សល់ឲ្យយើងស្ដាប់រហូតដល់បច្ចុប្បន្ននេះហើយតាមរយៈកម្មវិធីនេះឃើញថាប្រិយមិត្តយើងជាច្រើនបានកំពុងតែជក់ចិត្តហើយតាមដានរៀងរាល់ពេលតែម្ដងឲ្យតែឃើញវីដេអូថ្មីបង្ហោះភ្លាមគឺគាត់ចុចស្ដាប់មិនហ៊ានឲ្យរំលងមួយវីដេអូទីហើយឃើញថាម្នាក់បានចូលខមមិនច្រើនសំណុំពរឲ្យខ្ញុំអត្ថាធិប្បាយឲ្យបានញឹកញាប់ចេញវីដេអូឲ្យបានលឿនបាទតែដោយសារខ្ញុំរវល់ច្រើនអញ្ចឹងទៅមិនសូវបានចេញជាប់លាប់រៀងរាល់ថ្ងៃទីជួនកាលពីរថ្ងៃបានចេញមួយជួនកាលមួយអាទិត្យទើបបានចេញមួយជួនកាលរវល់មែនទែនកន្លះខែទើបបានចេញមួយដោយសាររវល់ទៅធ្វើការងារខាងក្រៅច្រើនដើម្បីយកលុយមកបង់ការចំណាយនៅក្នុងការថតកម្មវិធីនេះអញ្ចឹងហើយបានជាខ្ញុំតែទៅលើហេតុផលផ្សេងមកជម្រាបជូនថាកម្មវិធីយើងនេះធ្វើអត់មានប្រាក់ខែទេធ្វើដោយក្តីស្រឡាញ់ចេញពីដួងចិត្តតែម្ដងអត់មានប្រាក់ខែដោយការខ្ញុំនិយាយនៅ CTN ឡើងលើឆាកម្ដងគេឲ្យប៉ុណ្ណេះប៉ុណ្ណោះគាត់ឲ្យយើងយកបង់ថ្លៃផ្ទះថ្លៃអីចឹងទៅណាអរគុណណាស់ហើយមួយទៀតប្រិមត្តយើងសូមជួយចុច Subscribe ម្នាក់មួយមកមុននឹងខ្ញុំអត្ថាធិប្បាយបាទសូមជួយចុច Subscribe Channel ម្នាក់មួយមកដើម្បីជាការជួយចែករំលែកវីដេអូនេះដល់បងប្អូនយើងផ្សេងទៀតដល់ទូរទស្សនិកជនយើងផ្សេងទៀតឲ្យគាត់បានទស្សនាបានដឹងបានជ្រាបផងដែរអញ្ចឹងសូមជួយចុចម្នាក់មួយមកអរគុណណាស់ហើយនៅថ្ងៃនេះខ្ញុំបាទសេងតារាសូមលើកនៅបទចម្រៀងដ៏សែនពីរោះនិងល្បីល្បាញមួយបទមកបង្ហាញជូនដែលបទនេះមានចំណងជើងថាព្រាត់ភ្នំសំពៅស្រណងទូចយំជើងភ្នំសំពើនេះគឺជាបទដ៏ល្បីល្បាញនិងដ៏សែនពីរោះមួយដែលលោកអ្នកធ្លាប់តែចេះច្រៀងស្ទើរតែពេញប្រទេសកម្ពុជាយើងក៏ប៉ុន្តែបន្តិចទៀតនេះនៅពេលដែលខ្ញុំលើករឿងរ៉ាវនៃបទនេះមកអត្ថាធិប្បាយជូនលោកអ្នកប្រកាសជាមានអារម្មណ៍ថារឿងហ្នឹងអញ្ចឹងទេហើយបទហ្នឹងមិនចាស់ដើមអញ្ចឹងទេបាទជឿជាក់ថាលោកអ្នកប្រកាសជាមានការភ្ញាក់ផ្អើលមែនទេនៅពេលដែលបានដឹងរឿងដំណើរប្រវត្តិបទព្រាត់ភ្នំសំពៅនេះស្រណងស្រែស្រែសួនច្បារអញ្ចឹងកុំឲ្យខាតពេលខ្ញុំសូមអត្ថាធិប្បាយជូនតែម្ដងនៅពេលនេះព្រាត់ភ្នំសំពៅស្រណោះទូចយំជើងភ្នំសំពៅស្រណោះស្រែស្រូវសួនច្បារដំណាំបទនេះយើងជាទូទៅតែងតែដឹងថាគឺជាសំនៀងរបស់លោកស៊ីនស៊ីសមុទ្រមែនទេបាទជាការពិតបច្ចុប្បន្ននេះគឺយើងម្នាក់ដឹងត្រឹមតែថាគឺជាសំនៀងរបស់លោកស៊ីនស៊ីសមុទ្រតែប៉ុណ្ណោះតែតាមពិតរឿងរ៉ាវនេះមានបតៈកាលាគ្នាជាច្រើនឥឡូវខ្ញុំសូមបង្ហាញសិនម្ចាស់សំនៀងបទនេះដែលយើងធ្លាប់ឮគឺលោកស៊ីនស៊ីសមុទ្រហើយអ្នកនិពន្ធទំនុកច្រៀងនៃបទនេះគឺជាម្ចាស់រឿងផ្ទាល់តែម្ដងគាត់គឺជាយុវជនម្នាក់ដែលមានកំណើតនៅខេត្តតាកែវតែអត់មានអ្នកណាស្គាល់ឈ្មោះទេគាត់បានសរសេរប៉ារ៉ុលបទនេះមកខាងវិទ្យុជាតិហើយមានលោកសុខម៉ាត់ជាអ្នកនិពន្ធបទភ្លេងហើយមានលោកហេងហូវែងជាអ្នកសម្រួលតន្ត្រីថតផ្សាយវិទ្យុជាតិនៅដើមនៃសម័យសាធារណរដ្ឋខ្មែរនិយាយរួមទៅគឺនៅចុងសម័យសង្គមរាស្ត្រនិយមហើយនៅដើមនៃសម័យសាធារណរដ្ឋខ្មែរគឺពេលដែលស្រុកទេសយើងកំពុងតែរៀបចំការផ្លាស់ប្ដូររបបគឺនៅចុងឆ្នាំ69ចូល70ហ្នឹងពេលហ្នឹងសភាពការប្រទេសកំពុងតែកលាប់ចាក់ស្នេហារបស់យុវជនហ្នឹងក៏កលាប់ចាក់ផងដែរស្រណោះមលុបស្វាយឆ្លើយឆ្លងផ្ដែផ្ដាំខ្ញុំបានដឹងដំណើររឿងនេះតាមរយៈលោកអ៊ំហេជុនសេដែលជាអ្នករត់ការថតចម្រៀងកាលពីសម័យនោះ
លោកហេជិនសេគាត់បានដឹងរឿងនេះដោយសារគាត់ជាអ្នករត់ការថតចម្រៀងហើយគាត់នៅក្នុងស្ទីឌីយោវិទ្យុជាតិផ្ទាល់តែម្ដងការដែលគាត់នៅរស់លោកហេជិនសេបានរៀបរាប់ប្រាប់ខ្ញុំថាបទនេះគឺជាដំណើររឿងរបស់យុវជនម្នាក់ហ្នឹងគាត់មានកំណត់នៅខេត្តតាកែវហើយកាលពីសម័យសង្គមរាស្ត្រនិយមគាត់បានទៅស៊ីឈ្នួលគេធ្វើជាកម្មករនៅជើងភ្នំសំពៅឯខេត្តបាត់ដំបងគាត់ទៅធ្វើជាកម្មករចិញ្ចឹមមាន់ចិញ្ចឹមទាហើយមើលជ្រូកមើលគោឲ្យគេនៅជើងភ្នំសំពៅហ្នឹងដើម្បីយកប្រាក់ខែយកប្រាក់អីហ្នឹងចិញ្ចឹមជីវិតក៏ដូចជាគុំគ្រួសារគាត់នៅខាងខេត្តតាកែវហើយពេលដែលគាត់ទៅធ្វើជាកម្មករចិញ្ចឹមមាន់ចិញ្ចឹមទាមើលគោមើលជ្រូកឲ្យគេនៅជើងភ្នំសំពៅហ្នឹងគាត់ក៏បានស្រឡាញ់នារីម្នាក់ដែលជាកូនអ្នកភូមិនៅជើងភ្នំសំពៅហ្នឹងហើយគាត់នឹងនារីម្នាក់ហ្នឹងបានចងក្រងមនោសញ្ចេតនាផ្ដោះផ្ដងស្នេហាពូលពាក្យពូលសម្ដីនិយាយរឿងក្នុងចិត្តប្រាប់គ្នាទៅវិញទៅមកអស់ហើយដោយខាងប្រុសគាត់ថាប្រាថ្នាចង់បានខាងស្រីហ្នឹងគឺជាគូគប់អនាគតជាប្តីប្រពន្ធតែម្ដងក៏ប៉ុន្តែស្នេហាវាមានវណ្ណៈគាត់ជាកូនអ្នកក្រជាកម្មករឯគ្រួសារនាងនោះមានលទ្ធភាពមានជីវភាពខ្ពស់ជាងរូបគាត់ដែលជាកម្មករហើយមួយទៀតឪពុកម្ដាយរបស់នាងមិនចង់ឲ្យកូនមកខ្លាយជាគូគប់ជាមួយកម្មករដូចជារូបគាត់ដែលជាអ្នកក្រទេគឺក៏បានលើកនារីដែលជាកូនស្រីហ្នឹងឲ្យទៅគេជាអ្នកមានដែលមកពីឆ្ងាយគេចូលទៅដឹងទៅខាងឪពុកម្ដាយរបស់នាងហ្នឹងក៏លើកនាងហ្នឹងឲ្យទៅគេអ្នកផ្សេងដែលមានទ្រព្យធនច្រើនជាងរូបយុវជនអភ័ព្វដែលជាកម្មករចិញ្ចឹមមាន់ទានៅជើងភ្នំសំពៅហ្នឹងនៅពេលដែលស្នេហាប្រេះឆាបែកប្រេះស្រាំអីអញ្ចឹងទៅយុវជនអភ័ព្វនេះมันអាចបើកភ្នែកមើលគូស្នេហ៍មើលនារីសំណប់ចិត្តរបស់ខ្លួនរៀបការសំពះផ្ទឹមបាច់ផ្កាស្លានៅចំពោះមុខបានទីគឺពេលនោះយុវជនអភ័ព្វក៏បានវិច្ចបង្វិច្ចចាក់ចោលភ្នំសំពៅលានារីជាសង្សារឡើងឡានឈ្នួលពីបាត់ដំបងមកឯខេត្តតាកែវវិញហើយដោយសារតែគាត់មានប្រវត្តិស្នេហាប្រេះស្រាំវណ្ណៈបំបែកស្នេហារបស់គាត់ដូចនេះពេលនឹងហើយដែលគាត់បានសរសេរទំនុកច្រៀងគាត់បានសរសេរប៉ារ៉ូលដាក់ក្នុងกระดาษចឹងគាត់សរសេរប៉ារ៉ូគាត់ឲ្យចេះតៃបាត់ភ្លេងឯងអញ្ចឹងគាត់សរសេរប៉ារ៉ូនឹងមកគឺប៉ារ៉ូបាត់ព្រាត់ភ្នំសំពៅនឹងឯងស្រណោះទូចយំជើងភ្នំសំពៅស្រណោះស្រែស្រូវសួនច្បារដំណាំស្រណោះមលុបស្វាយឆ្លើយឆ្លងផ្ដែផ្ដាំឥឡូវស្នេហ៍កម្មឲ្យយើងបែកគ្នាបងព្រាត់ពីមុំទាំងយំស្រណោះអ្វីទាំងអស់ព្រាត់ព្រោះកម្មពីស្នេហ៍យើងនៅស្មោះចំពោះនឹងគ្នាតែកម្មវិរីឲ្យព្រាត់គ្នាបានលាភ្នំសំពៅលាទៅទាំងស្ដាយធ្វើម្ដេចកម្មកាយឲ្យឆ្ងាយកល្យានរូបបងក្រខ្សត់ស៊ូនិរទិសប្រានឲ្យតែអូនបានសុខសាន្តឧត្តមអនុស្សាវរីយ៍ពីភ្នំសំពៅបងស្ពាយយកទៅទាំងចិត្តក្រៀមក្រំនឹកឡើងខ្លោចផ្សាឲ្យស្នេហាខ្ញុំមិនបានមួយឆ្នាំកម្មនាំព្រាត់អើយអញ្ចឹងគាត់ក៏សរសេរប៉ារ៉ូលបទហ្នឹងដាក់មកกระดาษអញ្ចឹងជាប់ខ្លួនមកហើយពេលមកដល់បេនឡានផ្សារថ្មីគាត់ត្រូវចុះគាត់មិនទាន់ឡើងឡានទៅតកែវទីគាត់ក៏យកกระดาษប៉ារ៉ូលហ្នឹងទៅខាងវិទ្យុជាតិគាត់ក៏យកกระดาษប៉ារ៉ូលហ្នឹងទៅខាងវិទ្យុជាតិនៅជាប់វត្តភ្នំហ្នឹងទីតាំងវិទ្យុជាតិសម័យមុនហើយសម័យនេះនៅដល់បច្ចុប្បន្នដូចគ្នាគាត់ក៏យកกระดาษប៉ារ៉ូលហ្នឹងទៅវិទ្យុជាតិដើម្បីរកអ្នកចម្រៀងឲ្យច្រៀងបទរបស់គាត់ដែលគាត់កំពុងតែពិបាកចិត្តហ្នឹងលុះពេលទៅដល់វិទ្យុជាតិបណ្ដឹងថាគាត់មានបំណងទៅជួបអ្នកណាទីប្រហែលជាអាចទៅរកលោកស៊ីនស៊ីសមុទ្រឬក៏អ្នកចម្រៀងណាដែលគាត់ពេញចិត្តតែដល់ពេលទៅដល់វិទ្យុជាតិក៏បានជួបលោកសុខម៉ាត់នៅពេលបានជួបលោកសុខម៉ាត់ហើយយុវជនអភ័ព្វហ្នឹងគាត់ក៏ប្រគល់กระดาษប៉ារ៉ូលហ្នឹងជូនលោកសុខម៉ាត់តែម្ដងហើយនិយាយរឿងរ៉ាវនឹងប្រាប់លោកសុខម៉ាត់ទៅថានេះខ្ញុំបានតែងទំនុកច្រៀងមួយបទជារឿងរបស់ខ្ញុំផ្ទាល់ដែលកើតឡើងនៅជើងភ្នំសំពៅខាងស្រីរៀបការចោលគាត់អញ្ចឹងទៅអញ្ចឹងគាត់ក៏ហុចกระดาษប៉ារ៉ូលនោះជូនលោកសុខម៉ាត់ហើយឲ្យលោកសុខម៉ាត់ហ្នឹងច្រៀងបទហ្នឹង
បងព្រាត់ពីមុំទាំងយំស្រណង ពេលនឹងឲ្យលោកសុមាត់ក៏ទទួលសំណើពីយុវជនខេត្តតាកែវអភ័ព្វហ្នឹងហើយក៏យកกระดาษប្រូលមកមើលហើយគាត់ក៏សន្យាថានឹងតែងប័ណ្ណភ្លេងឲ្យច្រៀងប័ណ្ណហ្នឹងជូនយុវជនអភ័ព្វហ្នឹងផ្សាយតាមវិទ្យុជាតិឲ្យលឺទៅដល់យុវជនហ្នឹងតែម្ដងហើយយុវជនហ្នឹងនៅពេលទទួលបាននៅការយល់ព្រមនៅការហៅថាសន្យារបស់លោកសុមាត់គាត់ក៏លាលោកសុមាត់ហើយក៏ចាក់ចេញឡើងឡានឈ្នួលចេញពីភ្នំពេញទៅកាន់ខេត្តតាកែវស្រុកកំណើតរបស់គាត់បាត់ទៅនៅតាកែវមួយខ្ញុំដែរតែមិនដឹងថានៅខេត្តនៅស្រុកណាទីគឺពេលហ្នឹងគាត់ក៏បានចាក់ចេញពីភ្នំពេញនាំយកទាំងក្តីវិយោគសោការស្នេហាប្រេះឆានៅជើងភ្នំសំពៅហ្នឹងទៅជាមួយផងតែពេលហ្នឹងគឺចិត្តដល់ការផ្លាស់ប្ដូររបបណាពេលហ្នឹងគឺខាងក្រមលោកសេនាប្រមុខលន់នល់លោកជេងហេងនៅអង្គម្ចាស់ស៊ីសវត្តសេរីវន្តៈហ្នឹងចាប់ដើមរៀបគម្រោងដើម្បីទម្លាក់សម្ដេចឪចេញពីរាជបល្ល័ង្ករឿងយាកុងយាអីហ្នឹងលោកសុមាត់ឯនេះនៅពេលបានកដាស់ប្រូលហ្នឹងគាត់ក៏យកទៅតែងបាត់ភ្លេងលោកសុមាត់គាត់ចេះតែងបាត់ភ្លេងមកចប់តែមុននឹងគាត់ច្រៀងគាត់កែប្រូលមួយចំនួនចេញលោកហេចន្ទសិបានប្រាប់ខ្ញុំចេះនៅក្នុងប្រូលដើមដំបូងយុវជននឹងគាត់បានសរសេរមានពាក្យជ្រូកមន់ទាដោយសារគាត់ទៅធ្វើជាកម្មករនៅជើងភ្នំសំពៅនឹងគាត់មើលមន់មើលទាមើលជ្រូកមើលគូអីចឹងទៅតែលោកសុមាត់គាត់ចាមអាកន្លែងណាមានពាក្យជ្រូកគាត់ដូរចេញហើយគាត់ដាក់អីស្រណោះមកលុបស្វាយឆ្លើយឆ្លងផ្ដែផ្ដាំអីអញ្ចឹងទៅណាដើម្បីជំនួសពាក្យជ្រូកលោកហេចន្ទសិប្រាប់ខ្ញុំថាគាត់នៅនឹងដែរហើយសុមាត់ក៏យករឿងនឹងមកប្រាប់គាត់ដែរថានេះกระดาษប្រូលនេះមានគេយកមកឲ្យគាត់ជួយច្រៀងឲ្យគីហើយអញ្ចឹងទៅលោកហេចន្ទសិក៏ដឹងតាមរយៈលោកសុមាត់ប្រាប់ហើយប័ណ្ណសម្ភារដែលខ្ញុំសម្ភារលោកហេចន្ទសិគឺនៅមានដល់បច្ចុប្បន្នខ្ញុំមិននឹកឃើញខ្ញុំមកនិយាយប្រាប់លោកអ្នកស្ដាប់ទៀតណាអញ្ចឹងពេលដែលលោកសុមាត់គាត់កែមានពាក្យជ្រូកពាក្យអីចេញគាត់ក៏ចាប់ដើមយកប័ណ្ណហ្នឹងទៅច្រៀងផ្សាយតាមវិទ្យុជាតិតែម្ដងប្រគំដោយវងភ្លេងវិទ្យុជាតិមានលោកហេងហូវែងជាអ្នកសម្រួលតន្ត្រីណែយើងនៅស្មោះចំពោះនឹងគ្នាគឺចុងទសវត្ស1960បែរជាចុង1969ប៊ីចូល70ហើយតែពេលហ្នឹងគឺលោកសុមាត់បានត្រឹមតែច្រៀងផ្សាយតាមវិទ្យុជាតិផ្សាយតាមវិទ្យុជាតិឲ្យប្រជាពលរដ្ឋខ្មែរបានស្ដាប់ប៉ុណ្ណឹងមិនទាន់បានថតជាថាសទីហើយណាមួយតាមខ្ញុំសម្ភាសលោកហេចន្ទសិនៅរកការចម្រៀងពីដើមចម្រៀងលោកសុមាត់យូរមានគេទិញយកទៅថតជាថាសនេះយូរមានគេទិញយកថតថាសមួយទេអត់ដូចចម្រៀងលោកស៊ីនស៊ីសមុទ្រទេដោយសារលោកស៊ីនស៊ីសមុទ្រគាត់សម្លេងប្រុសជាងអញ្ចឹងពេលដែលច្រៀងទៅហាងថាសផ្សេងតែងតែទិញយកទៅផ្ដិតជាថាសលក់តែសម្លេងលោកសុមាត់យូរទើបគេទិញយកទៅថតជាថាសមួយទៅអញ្ចឹងសម្លេងលោកសុមាត់ពេលហ្នឹងគឺត្រឹមតែបានច្រៀងផ្សាយតាមវិទ្យុជាតិតែប៉ុណ្ណោះមិនទាន់បានយកទៅថតដាក់ថាសទេលុះរហូតមកដល់ឆ្នាំ1973ពេលដែលលោកហេចន្ទសិគាត់បង្កើតកាសែតពោះមាសជាមួយលោកសោមសុភ័យបានពេលហ្នឹងលោកហេចន្ទសិនឹកឃើញដល់បទព្រាត់ភ្នំសំពៅនេះគាត់ក៏បានទៅតាក់ទងលោកសុមាត់ហើយទិញសិទ្ធិបទហ្នឹងពីលោកសុមាត់ដើម្បីយកទៅឲ្យលោកស៊ីនស៊ីសមុទ្រជាងវិញនេះឃើញទេពេលហ្នឹងហើយដែលលោកសុមាត់លក់សិទ្ធិដឹងថាលក់ប្រហែលនេះពេលហ្នឹងលោកហេចន្ទសិគាត់ថាគាត់ភ្លេចដែរយូរពេកក៏បានលក់សិទ្ធិបទហ្នឹងព្រោះគាត់ជាម្ចាស់ស្នាដៃនិពន្ធបទភ្លេងហើយយុវជននោះមិនដឹងទៅដល់ណាបាត់ហើយគាត់នៅតកែវមហាជាទៅដល់ស្រុកមានប្រពន្ធមានអីផ្សេងទៀតក៏មិនដឹងអញ្ចឹងលោកសុមាត់ក៏លក់សិទ្ធិបទហ្នឹងជូនទៅលោកហេចន្ទលោកហេចន្ទក៏យកបទហ្នឹងជូនទៅលោកស៊ីនស៊ីសមុទ្រច្រៀងវិញហើយក៏ច្រៀងបញ្ចូលក្នុងកាសែតពោះមាសលេខ2នៅឆ្នាំ1973ដោយមានលោកមេប៊ុនជាអ្នកសម្រួលតន្ត្រីឬដឹកនាំភ្លេងប្រគំហើយលោកយិនឌីកានជាអ្នកផ្លុំខ្លុយដែកឬ flute បទហ្នឹងគឺពេលដែលយើងស្ដាប់លោកស៊ីនស៊ីសមុទ្រច្រៀងសម្លេងលោកស៊ីនស៊ីសមុទ្រពីរោះណាស់ហើយអមដោយសម្លេងខ្លុយដែករបស់លោកយិនឌីកាននៅក្នុងបទហ្នឹងផងដែរលៀបនំសំពៅលៀបទៅទាំងគឺបទហ្នឹងថតជាមួយនឹងបទសអ៊ុតសង្ក្រងទុកយូរហើយកែវបងអើយបងសូមស្នើចិត្តកន្សែងស្រីប៉ាក់ហ្នឹងនៅក្នុងហ្នឹងអូកន្សែងស្រីប៉ាក់អើយកន្សែងស្លាកដកហើយព្រាត់គ្នាមួយឆ្នាំ
បើខុសបងកែវិញបានអីធ្នមអើយធ្នមធ្នមអើយធ្នមបីបំអើយគេងកាយលើអរ៉ាហ្នឹងហើយចាំចម្លើយតាមខ្យល់លាស្ទឹងសង្កែមួយកសែតហ្នឹងមានដូចជា16បទបានគឺមកវល់ហ្នឹងមានស្នាដៃលោកស៊ីនស៊ីសមុទ្រទាំងអស់លើកលែងតែបទព្រាត់ភ្នំសំពៅនេះមួយទីដែលជាបទទិញសិទ្ធពីលោកសុខម៉ាត់យកទៅឲ្យលោកស៊ីនស៊ីសមុទ្រជាធ្វើមិនដាច់កម្មកាយឲ្យឆ្ងាយកលយានអញ្ចឹងសង្ខេបមកវិញបទនេះម្ចាស់សំនៀងដើមគឺលោកសុខម៉ាត់ព្រាត់ភ្នំសំពៅណាតែដោយសារសម្លេងលោកសុខម៉ាត់បានត្រឹមតែច្រៀងផ្សាយដាក់វិទ្យុជាតិលុះនៅពេលដែលយើងផ្លាស់ប្ដូររបបចូលសម័យលន់នល់មកបាត់លោកសុខម៉ាត់នៅក្នុងសម័យលន់នល់គឺនៅស្ដាប់បានទាំងអស់តែដោយយើងឆ្លងកាត់សង្គ្រាមច្រើនចូលមកសម័យប៉ុលពតឆ្លងពីសម័យប៉ុលពតចូលមកសម័យឆ្នាំ1979សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជានិងមកសម័យក្រោយៗទៀតរឡូដែលថតនៅវិទ្យុជាតិដែលគេសម្រាប់ចាក់ផ្សាយនោះក៏បានបាត់បង់ទៅអញ្ចឹងសម្លេងដើមរបស់លោកសុខម៉ាត់គឺបទព្រាត់ភ្នំសំពៅនេះក៏បានបាត់បង់ទៅតាមនោះផងដែរខ្លួនបងក្រកសពសួននេះរទេសប្រានខ្ញុំសូមបញ្ជាក់ណាបទដើមរបស់លោកសុខម៉ាត់មានច្រើនដែលត្រូវបានគេទិញសិទ្ធយកមកឲ្យលោកស៊ីនស៊ីសមុទ្រច្រៀងឡើងវិញដូចជាបទចិត្តបួសសូមផ្ញើបទភ្លេងសំឡេងអ្នកទោសចិត្តជាអ្នកបួងបទហ្នឹងក៏ដាក់បទដើមរបស់លោកសុខម៉ាត់ច្រៀងដែរលោកម៉ាឡៅពីតែងឲ្យលោកសុខម៉ាត់ច្រៀងតែលោកសុខម៉ាត់ច្រៀងផ្សាយដាក់វិទ្យុជាតិអត់បានថតជាថាសលក់ទេដល់ពេលគេចង់ថតជាថាសលក់គេចង់បានសម្លេងលោកស៊ីនស៊ីសមុទ្រអញ្ចឹងលោកម៉ាឡៅពីក៏យកបទហ្នឹងជូនលោកស៊ីនស៊ីសមុទ្រច្រៀងដើម្បីថតដាក់ថាសលក់ជាផ្លូវការកំពុងចាមកំពុងចិត្តពេលបងឃើញអូននាងចង់ងូតទឹកបទហ្នឹងក៏បទដើមរបស់លោកសុខម៉ាត់ផងដែរហើយបទដើមនេះនៅមានដល់បច្ចុប្បន្នសម្លេងលោកសុខម៉ាត់ពេលបងឃើញអូននាងចង់ងូតទឹកស្មារតីរំលឹកប្រចាញ់សមរងអូនអើយអូនឡលើងគេទាំងអងបងចង់ស្គាល់ឈ្មោះតាពីរួមយ៉ាងណារៀងរាវសៀវតយដោយគេណរៃឆោមឆាតពិសីកូនគប់នេត្រាដំណើរអូនលួនទុនមានលក្ខគេណាបងស្លុតចិន្តាឃើញកាលអស់ហើយអោកំពុងចាំកំពុងចិត្តអើយត្រៀមសូមគៀកាយកាលកុំប្រកាយបងប្រកាន់ទ្រូងបងនឹងបាច់កាលកុំប្រកាយទទួលបងទៅបងសូមផ្ញើប្រាណនឹងឈ្មោះពីស្រីបងសូមថ្នមបីស្រស់ស្រីពីលបើប្រលប់អូនគេងស្ដាប់ភ្លេងកាយផ្លូវបងបំពេលបើនោះសូនសងខាកំពុងចិត្តអើយទៀមសូមគៀកាយកាវកុំប្រកាយបងប្រកាន់ទ្រូងបងនឹងបាច់កាវកុំប្រកាយទទួលបងទៅបងសូមផ្ញើប្រាណនឹងស្មួនពីស្រីបងសូមថ្នមបីស្រស់ស្រីពីលបើប្រលប់អូនគេងស្ដាប់ភ្លេងកាយផ្លូវបងបំពេលបើនោះសូនសងខាតែលោកសុខម៉ាត់ច្រៀងបានតែត្រឹមផ្សាយដាក់វិទ្យុជាតិនៅពេលដែលច្រៀងដាក់កាសែតលក់គឺគេត្រូវការសម្លេងលោកស៊ីនស៊ីសមុទ្រអញ្ចឹងហើយម្ចាស់ស្នាដៃនិពន្ធបទនេះលោកម៉ាឡៅពីផងដែរគាត់យកបទហ្នឹង
យកមកជូនលោកស៊ីនស៊ីសមុទ្រឈៀងដាក់ក្នុងកាសែតអនុស្សាវរីយ៍បាត់ដំបងទី1ឲ្យលោកស៊ីនស៊ីសមុទ្រឈៀងវិញដោយសារត្រូវកែថាត្រូវកែកាសែតគេត្រូវការគេចង់បានគេទៀមទាណាអញ្ចឹងសម្លេងដល់លោកសុមិត្តមានដូចជាបទប្រាប់ភ្នំសំពៅចិត្តប៊ូសកំពង់ចាមកំពង់ចិត្តនេះសុទ្ធតែជាបទដើមរបស់លោកសុមិត្តគាត់ជាម្ចាស់សម្លេងតែនៅសល់តែបទកំពង់ចាមកំពង់ចិត្តមួយទៀតដែលនៅសល់សម្លេងដើមរបស់លោកសុមិត្តចំណែកបទប្រាប់ភ្នំសំពៅហើយនឹងបទចិត្តប៊ូសបានបាត់បង់សម្លេងដើមរបស់គាត់ទៅហើយអនុស្សាវរីយ៍ទីភ្នំសំពៅអរគុណអញ្ចឹងនេះជាប្រវត្តិដំណើររឿងនៃបទប្រាប់ភ្នំសំពៅគឺម្ចាស់សម្លេងដើមគឺលោកសុមិត្តណាហើយលោកស៊ីនស៊ីសមុទ្រត្រូវបានលោកហេជុនសេគាត់ទិញសិទ្ធិបទហ្នឹងពីលោកសុមិត្តយកមកឲ្យលោកស៊ីនស៊ីសមុទ្រឈៀងវិញហើយថតដាក់ក្នុងកាសែតពស់មាសលេខ2នៅឆ្នាំ1973ដែលមានលោកសោមសុផៃជាអ្នកចំណាយលុយក្នុងការផលិតកាសែតពស់មាសលេខ1ពស់មាសលេខ2ហ្នឹងហើយបន្ទាប់បានមានកាសែតពស់មាសលេខ3ពស់មាសលេខ4ពស់មាសលេខ5នៅចូលឆ្នាំ75អញ្ចឹងលោកអ្នកស្ដាប់ហើយដឹងរឿងពិតដឹងម្ចាស់សំនៀងដើមហើយណាគឺបទប្រាប់ភ្នំសំពៅម្ចាស់សំនៀងដើមគឺលោកសុមិត្តហើយរឿងនេះគឺជារឿងពិតរបស់យុវជនម្នាក់នៅខេត្តតាកែវដែលបានទៅរស់នៅជើងភ្នំសំពៅធ្វើជាកម្មករមើលមន់មើលទាមើលគូមើលជ្រូកឲ្យគេនៅសម័យនោះនឹកឡើងខ្លោចផ្សាអោស្នេហាខ្ញុំបាទហើយបទនេះខ្ញុំជឿថាក៏ជាប់កូពីរ៉ាយផងដែរឬជាប់កម្មសិទ្ធិបញ្ញាទៅហើយយើងស្ដាប់ប្រហែលជាអត់ឮទេតែយ៉ាងណាក៏ដោយលោកអ្នកបានស្ដាប់ប្រវត្តិដំណើររឿងនៃបទនេះក៏ជឿថាលោកអ្នកប្រកាសជាពេញចិត្តស្ដាប់ហើយមានអារម្មណ៍ថាអូបទហ្នឹងគឺលោកសុមិត្តជាម្ចាស់សំនៀងដើមទេបាទឥឡូវដឹងហើយណាទាំងអស់គ្នាបាទម្ចាស់ដើមគឺលោកសុមិត្តបាទអរគុណណាស់ហើយខ្ញុំបាទសេនតារាក៏រីករាយសប្បាយចិត្តនៅពេលដែលលោកអ្នកមានការគាំទ្រឃើញថាចូលខមមិនច្រើនណាស់អញ្ចឹងសូមសរសេរមកលោកអ្នកដែលចង់បង្ហាញអារម្មណ៍ថាអូបានស្ដាប់កម្មវិធីនេះលោកអ្នកមានអារម្មណ៍យ៉ាងម៉េចមានអារម្មណ៍ថាស្ដាប់ហើយរំភើបរីករាយដឹងរឿងពីដើមច្រើនដឹងរឿងនរណាគេផ្លុំខ្លុយដៃនៅក្នុងបទនេះនរណាគេជាអ្នកដេញម៉ុងដូលីននរណាគេជាអ្នកដឹកនាំភ្លេងប្រគំឬសម្រួលតន្ត្រីនរណាគេជាអ្នកវាយស្គរនរណាគេជាអ្នកលេងអាក័រដេអុងនរណាគេជាអ្នកកូតវីយូឡុងនរណាគេជាអ្នកផ្លុំខ្លុយដែកនរណាគេជាអ្នកលេងហ្គីតាសូឡូហើយប្រគំថតដោយវងភ្លេងណាថតនៅស្ទីឌីយោណាហើយជាកម្មសិទ្ធិនៃហាងថាសឬហាងកាសែតណានរណាគេជាអ្នកចំណាយលុយធ្វើបាទលោកអ្នកដឹងរឿងច្រើនមែនទេដូចជាកាសែតពស់មាសយើងដឹងលោកសោមសុផៃជាអ្នកចេញលុយចំណាយក្នុងការថតកាសែតពស់មាសលេខ1ពស់មាសលេខ2លេខ3លេខ4លេខ5ហើយកាសែតពស់មាសលេខ1និងកាសែតពស់មាសលេខ2គឺលោកគ្រូមេប៊ុនជាអ្នកសម្រួលតន្ត្រីមិនបានមួយឆ្នាំបាទអរគុណណាស់អញ្ចឹងទៅទៀតយើងនឹងបានស្ដាប់ចម្រៀងនេះមកឃ្លាយ៉ាងខ្លីព្រោះវាជាប់កូពីរ៉ាយទៅហើយតែមុននឹងស្ដាប់ចម្រៀងស្នើចិត្តសិនប្រិមត្តយើងអ្នកណាដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe ម្នាក់មួយមកបាទសូមជួយចុច Subscribe ម្នាក់មួយមកហើយចុចរូបកណ្ដឹងផងអរគុណណាស់ហើយលោកអ្នកបងប្អូនទូរទស្សនិកជនចង់ដឹងប្រវត្តិបទណាមួយសូមសរសេរចំណងជើងនៅខាងក្រោមមកខ្ញុំបាទនឹងរងចាំមើលគ្រប់ comment របស់អ្នកទាំងអស់គ្នាហើយបើសិនជាបទចម្រៀងណាមួយលោកអ្នកប្រាប់ឬស្នើខ្ញុំនិយាយនឹងខ្ញុំមិនទាន់យកបន្ថតនៅ CTN ខ្ញុំនឹងលើកមកអធិប្បាយហើយបើសិនជាបទណាខ្ញុំអធិប្បាយរួចហើយខ្ញុំក៏ប្រាប់ទៅតាមនឹងផងដែរបាទអរគុណណាស់នៅថ្ងៃស្អែកឬខាងស្អែកឬសប្តាហ៍បន្ទាប់ខ្ញុំនឹងអធិប្បាយជូនជាបន្តទៀតបាទលោកអ្នកឃើញខ្ញុំខំនិយាយទាំងកងួរទាំងផ្ដាសាយបាទព្រោះថាស្ដាយពីវេលាឃើញអាលុយបងថ្លៃម៉ាស៊ីនត្រជាក់បងថ្លៃភ្លើងអាបាញ់មកមុខខ្ញុំបាញ់មកពីលើពីក្រោមនោះសិតតែលុយជាបាទស្នើលោកអ្នកជួយមកចំណែកបាទជួយបានប្រមាណប៉ុណ្ណឹងទៅតាមលទ្ធភាពតែក៏ជាការជួយសម្រាលបន្ទុកដល់ខ្ញុំបាទបានមួយផ្នែកផងដែរអរគុណណាស់នៅថ្ងៃស្អែកសប្តាហ៍ក្រោយឬប្រហែលថ្ងៃទៀតខ្ញុំបាទនឹងចេញវីដេអូថ្មីជូនលោកអ្នកបានទស្សនានិងកម្សាន្តជាបន្តទៀតខ្ញុំបាទសេនតារាសូមអរគុណនិងសូមគោរពលាលាភ្នំសំពៅលាទៅទាំងស្ដាយស្ពានដែរស្ពានថ្មតោឈរកាន់ទុកបាទសូមជម្រាបសួរលោកពូនអមីងលោកតាលាយាយ
និងបងប្អូនទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីរាប់អានឥឡូវយើងបានវិលមកវិញជួបគ្នាសារជាថ្មីទៀតហើយថ្ងៃនេះខ្ញុំបាទស៊ីងតារាក៏បានជ្រើសរើសនៅបទចម្រៀងដ៏សែនពីរោះមួយបទទៀតមកបង្ហាញជូនជាបន្តបាទជឿជាក់ថាលោកអ្នកស្ដាប់ទូរទស្សនិកជននៅពេលដែលបានស្ដាប់បទនេះនិងដំណើររឿងនៃបទនេះក៏ពិតជាមានការរីករាយរំភើបទៅតាមខ្លឹមសារនៃចម្រៀងបទនេះផងដែរហើយសម្រាប់កម្មវិធីយើងវិញគឺឆ្នាំ2022នេះពេញមួយឆ្នាំនេះយើងក៏នៅបានស្ដាប់នៅប្រវត្តិរឿងរ៉ាវបទចម្រៀងជាច្រើនហើយខ្ញុំបាទសេងតារានឹងខិតខំថតកម្មវិធីខំថតបទចម្រៀងឲ្យបានច្រើនដើម្បីយកមកចែកជូនឲ្យបានដឹងដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ទាំងអ្នកនៅក្នុងប្រទេសនិងក្រៅប្រទេសគឺខ្ញុំនឹងប្រឹងប្រែងឲ្យអស់លទ្ធភាពទោះបីជារវល់យ៉ាងណាក៏ដោយអញ្ចឹងលោកអ្នកសូមចាំទស្សនាទាំងអស់គ្នាហើយឥឡូវសូមជួយចុច Subscribe ម្នាក់មួយមកក៏គ្មានអ្វីជួយខ្ញុំច្រើនទេគាត់ជួយប៉ុណ្ណឹងទៅខ្ញុំបានរំភើបសប្បាយចិត្តណាស់ទៅហើយបាទអ្នកដែលមិនទាន់ចុច Subscribe បាទជួយចុចម្នាក់មួយមកហើយនឹងចុចរូបកណ្ដឹងផងដើម្បីទទួលបានព័ត៌មានថ្មីបាទហើយសម្រាប់ថ្ងៃនេះខ្ញុំបាទសេងតារាសូមលើកយកនៅកម្រងរឿងរ៉ាវដ៏សែនជក់ចិត្តនៃចម្រៀងរៀមច្បងយើងមួយបទទៀតមកបង្ហាញជូនដែលបទនេះមានចំណងជើងពិតថាវិមានទឹកភ្នែកស្ពានដែរស្ពានថ្មតោឈរកាន់ទុកបាទលោកអ្នកប្រហែលជាធ្លាប់ឮបទនេះណាជាសំនៀងរបស់លោកអឹងណារីវិមានទឹកភ្នែកតែឃើញបទចម្រៀងដែលគេយកមកថតថ្មីយកមកធ្វើជាការ៉ាអូខេខ្លះគេដាក់ចំណងជើងថាព្រានអណ្ដាតប្រាក់តាមពិតព្រានអណ្ដាតប្រាក់នេះគ្រាន់តែជាឃ្លាមួយទីនៅត្រង់ទំនុកបន្ទោតែមិនមែនជាចំណងជើងពិតទេចំណងជើងពិតអ្នកនិពន្ធយើងដាក់ថាវិមានទឹកភ្នែកខ្ញុំឈរសំបុកមាត់ស្ទឹងសងកាហើយបទនេះគឺជាស្នាដៃនិពន្ធដ៏វិសេសរបស់កវីម្ចាស់ស្ទឹងសង្កែគង់ប៊ុនឈឿនបាទអ្នកនិពន្ធដ៏ល្បីល្បាញរបស់យើងតែម្ដងលោកអ្នកណាក៏ធ្លាប់ឮដែរបូករួមទាំងធ្លាប់អានសៀវភៅប្រឡោមលោករបស់គាត់ជាច្រើនផងដែរបទនេះគឺជាស្នាដៃនិពន្ធទាំងបទភ្លេងទាំងទំនុកច្រៀងរបស់លោកគង់ប៊ុនឈឿនហើយដែលមានកម្ពុជាតន្ត្រីកកម្នាក់ជាអ្នកដឹកនាំភ្លេងគឺលោកម៉ាក់ឈួនអូនជាឡាត់មៃស្រីបែកខ្នងជាបាទផ្លែកមែនទេបាទផ្លែកត្រង់ថាតាមដែលខ្ញុំស្រាវជ្រាវស្នាដៃរបស់លោកគង់ប៊ុនឈឿនហូហែផ្សេងកំរណាស់ដែលមានលោកម៉ាក់ឈួនដឹកភ្លេងគឺភាគច្រើនបទរបស់លោកគង់ប៊ុនឈឿនគឺមានលោកហាសាឡននិងលោកមេប៊ុនជាអ្នកសម្រួលតន្ត្រីតែដល់ពេលបទនេះមួយហើយនឹងបទមួយទៀតដែលភ្ជាប់ក្នុងសាច់រឿងនេះផងដែរគឺលោកម៉ាក់ឈួនជាអ្នកដឹកនាំភ្លេងប្រគំទៅវិញកូនឈរដងហែមើលពីត្រើយមកខាប្រហែលជាលោកគង់មិនឈឿនតាក់ទងទៅលោកម៉ាក់ឈួនខ្លួនឯងក៏មិនដឹងឬក៏អាចជាការរត់ការរបស់លោកហេជុនសេឬក៏អ្នកដែលរត់ការថតបទនេះគេតាក់ទងលោកម៉ាក់ឈួនមកដឹកភ្លេងប្រហែលលោកហេជុនសេទៀតហើយមើលទៅបទវិមានទឹកភ្នែកនេះខ្ញុំឃើញនៅក្នុងសភៅកំណាព្យស្នេហ៍មាសរបស់លោកគង់ប៊ុនឈឿនអត់មានសរសេរបញ្ចូលទីដោយសារតាមដែលខ្ញុំគិតគឺលោកគង់ប៊ុនឈឿនភ្លេចលោកគង់ប៊ុនឈឿនមានស្នាដៃនិពន្ធទំនុកច្រៀងច្រើនណាស់តាំងពីបទលីហើយសោភេនីទឹកភ្នែកឪពុកអាសាច់ជូនម្ដាយលោហិតស៊ីសូរិយាវង្សសាយ័នប្រត់ស្នេហ៍សាយ័នក្រោយភ្នោហើយខ្មាស់អស់បាក់សាមកលុកដូងទី10ស្ពានឈើអភ័ព្វសម្រស់នាងចៅទុដស្ពានអូតាគីហើយជ្រោះពេជ្រចន្ទាហើយនឹងបទផ្សេងជាច្រើនមានប្រមាណជាង200បទដែលគាត់បាននិពន្ធទំនុកច្រៀងបទភ្លេងបទខ្លះគាត់តែងទំនុកច្រៀងបទខ្លះគាត់តែងទាំងបទភ្លេងទំនុកច្រៀងបទខ្លះជាបទភ្លេងបរទេសតែភាគច្រើននៃចម្រៀងទាំងអស់នោះគឺមានលោកហាសាឡននិងលោកមេប៊ុនជាអ្នកសម្រួលតន្ត្រីហើយនៅក្នុងសភៅកំណាព្យស្នេហ៍មាសគាត់សរសេរស្ទើរតែអស់ប៉ុន្តែភ្លេចចម្រៀងមួយចំនួនលោកអ្នកដែលធ្លាប់អានសភៅកំណាព្យស្នេហ៍មាសរបស់លោកគង់ប៊ុនឈឿនគឺគាត់ភ្លេចចម្រៀងមួយចំនួនដែលគាត់បានបញ្ចូលដូចជាបទបៃលិនដួងចិត្តចំការធួរៀនសែនអ្នកតាភ្នំអើយបទហ្នឹងក៏មានបញ្ចូលទេហើយនៅក្នុងរឿងសែនស្ដាយថ្ពាល់ស្ដាំគាត់បញ្ចូលទៅបទសែនស្ដាយថ្ពាល់ស្ដាំទេគាត់អាចបានបញ្ចូលបទព្រោះនាងមានប្តីបទនេះក៏បានបញ្ចូលនៅក្នុងដែរដោយសារគាត់ភ្លេចហើយវងវិញលើខ្នើយ
vùng bên lực nói đây là bọn nó phải trâu là không hương sầm pi cam rư sầm pi cam nó miên chỉ riêng bị bọt cứ bọt sầm pi cam chỉ riêng để lục xin si sầm mút đại dương hai tha phẹt cái đây bay côn luôn cho rung ca nút cứ bọn bên lực nói nó có ba trâu ti để sao cọt plei đài thấy nhé ấy bọn ấy tiếc khi plei tới bọn nó có ba trâu đài nó tức đây là bọn cọt đài hay vị miên tức này đi nơi không sập hơi cầm nam snai biết cọt có ba trâu đài mua hết cứ cọt plei để sao snai đài nó chán pi cái cọt là set off bọn ta bọnนี้nó lưới sầm bọt ha bọnนี้ทอจิตท่าที่ลุงเนี่ยคือเนี่ยสมบัติท่าเกียเนี่ยพอดอยหางท่าได้ลุงเนี่ยมือตั้งดังไงนั่นเลยสมบัติท่าคือเกียดักรูตัวองปิดในขนมนังตายมาดองหายที่แทมเตียงสอเซ่บรรจับพองได้ท่าbọnนี้hai động vật mùi tiết chiêng đôiเนี่ยใส่รูใส่สุดที่คือบนดามสตึงคิ้วชี้กับรองเรื่องปิดระบบบรออ่ะพอมันเนี่ยนื้อแคบบัดดำบองแต่ลุงเนี่ยคือเนี่ยเลยสมบัติท่ากี่ได้จังbọnនេះគឺជាកម្រងរឿងពិតរបស់បរោះម្នាក់ដែលត្រូវប្រពន្ធផាត់មានកូនដល់5នាក់ហើយណានាងនឹងនៅតែដាច់ចិត្តរត់ចោលប្តីជាអ្នកក្រទៅស្រវាគីអ្នកមានឡានមានលុយស្រីនឹងគាត់ផាត់ប្តីរត់ចោលប្តីរត់ចោលកូនទាំង5នាក់ដោយទុំព្រាត់ទាវដូចដើរព្រាត់ស្រោអញ្ចឹងបរោះហ្នឹងក៏បានយករឿងហ្នឹងបរោះនៅក្នុងសាច់រឿងហ្នឹងគាត់ក៏បានយករឿងហ្នឹងមកជួបលោកគង់ប៊ុនឈឿនហើយក៏ពឹងលោកគង់មិនឈឿននឹងឲ្យនិពន្ធបទនឹងចេញមកបទនេះប្រហែលចេញក្នុងឆ្នាំ7374ព្រោះនៅក្នុងហ្នឹងមានបទបណ្ដាំស្ទឹងខៀវបណ្ដាំស្ទឹងខៀវសាដៀវដាច់ខ្សែនៅក្នុងសភៅកំណាព្យស្នេហ៍មាសលោកគង់មិនឈឿនបានសរសេរបទនឹងចូលតែដល់ពេលបទវិមានទឹកភ្នែកដែលថតក្នុងថាសតែមួយហើយជារឿងតែមួយក៏បែរជាភ្លេចបទវិមានទឹកភ្នែកនេះទៅវិញនៅក្នុងសភៅលោកគង់មិនឈឿនសរសេរគឺបទប្រហែលចេញក្នុងឆ្នាំ7374ខ្ញុំដូចជាភ្លេចដែរខានអានសភៅកំណាព្យស្នេហ៍មាសនឹងយូរតែមើលខ្ញុំថតឲ្យលោកអ្នកបានឃើញលោកអ្នកឃើញនេះនៅលើសភៅកំណាព្យស្នេហ៍មាសគាត់បានសរសេរឲ្យតែគាត់មិនថាដាក់បណ្ដាំស្ទឹងខៀវទេបណ្ដាំស្ទឹងខៀវសាដៀវដាច់ខ្សែរៀមចូលកោតបញ្ឆាសេដាអញ្ចឹងលោកអ្នកឃើញលើសភៅឯបាទគឺគាត់ដាក់ចំណងជើងថាសាយ័នក្រោយភ្នូឥឡូវយើងនិយាយអំពីបទវិមានទឹកភ្នែកនេះជាបន្តនៅក្នុងសភៅកំណាព្យស្នេហ៍មាសលោកគង់មិនឈឿនឲ្យបានសរសេរបញ្ចូលទីបើសិនជាគាត់បាននឹកឃើញហើយយកបទហ្នឹងមកសរសេរបញ្ចូលពីហ្នឹងគាត់ប្រកាសជាបានរៀបរាប់ដំណើររឿងហ្នឹងទាំងស្រុងនៃបទនេះមកលាតត្រដាងដូចជាបទដែលគាត់បាននិពន្ធឲ្យលោកសោមថោហើយមនុស្សផលដែរហើយគឺបទចម្រៀងមរណៈបទចម្រៀងមរណៈដែលគាត់បាននិពន្ធចេញជាបឡោមលោកហើយតែងជាបទចម្រៀងទៀតនោះគឺលោកគង់មិនឈឿនបានសរសេរវែងម្លាយណាសើស្ដាយថ្ពាល់ស្ដាំក៏អញ្ចឹងដែរគឺម្ចាស់រឿងក៏បានមកនិយាយប្រាប់គាត់អញ្ចឹងគាត់អាចយកមករៀបរាប់បានវែងឆ្ងាយមែនទែនគឺស្ដាប់ទៅជក់ចិត្តណាស់លំអិតតែបទនេះជារឿងពិតដែរតែស្ដាយត្រង់គាត់ភ្លេចអត់បានយកមកសរសេរបញ្ចូលក្នុងកំណាព្យស្នេហ៍មាសយើងក៏មិនបានដឹងថាសាច់រឿងនោះវាមានដំណើរដើមតងយ៉ាងណាដែរប៉ុន្តែតាមខ្លឹមសារដែលយើងបានស្ដាប់លោកអឹងនារីច្រៀងយើងដឹងថាខាងប្រុសនោះគឺគាត់ត្រូវប្រពន្ធរត់ចោលហើយនិយាយស្ដាប់ទៅហើយគាត់មានកូន5នាក់ស្ពានដៃស្ពានថ្មតោឈោកាន់ទុកខ្ញុំឈោសំកប់មាត់ស្ទឹងសង្កាអូនជិះឡានថ្មីស្រីបែខ្នងជីកូនឈោដងហើមើលពីត្រើយមកខាងដូចទុំប្រត់ទាវដូចដើរប្រត់ស្រោមផ្សារលើផ្សារក្រោមជួយជាផោះតាងអេតាស៊ីវិលនៅថ្មីស្រឡាងនេះឬចិត្តនាងសាងបងកងថ្មីព្រៀនអនដាតប្រាក់ខ្ញុំសូមចាញ់អ្នកចាញ់ទៀងលោកីខ្លាចហើយចិត្តស្រីហក់ចោលទ្រូងប្តីដែលធ្លាប់ថ្នមថ្នាក់អវត្តបច្ឆាខ្ញុំស្មាលាទូស្រីដាច់កន្លោះស្លោះក្នុងអនទាំងបងមិនចោលទីកូនទាំង5នាក់កូនចាំឲ្យជាងនេះហើយរឿងប៉ាបាទអញ្ចឹងយើងស្ដាប់តាមប៉ារ៉ូលទំនុកច្រៀងរបស់លោកគង់មិនឈឿននេះយើងអាចយល់សាច់រឿងដោយខ្លួនឯងគាត់ថាមិនដឹងតួប្រុសឈ្មោះអីតួស្រីឈ្មោះអីទេណាគាត់ដឹងថាសាច់រឿងហ្នឹងគឺប្រពន្ធផាត់ប្តីទៅយកប្រុសថ្មីហើយជិះឡានជាមួយប្រុសថ្មីបើឈឺកូនបើឈឺប្តីពីត្រើយបខាងទៀតអេតាស៊ីវិលចុះមួយគ្នាទៀតណាឃើញទេអេតាស៊ីវិលនៅថ្មីសាឡាង
ហើយកោតតែចិត្តនាងសាមប្រគងថ្មីហ៎ ព្រៀនអនដាតប្រាំង អញ្ចឹងបានបរោះហ្នឹងគាត់យករឿងហ្នឹងមកប្រាប់លោកគង់មិនឈឿនtừពេលនោះលោកគង់មិនឈឿននិពន្ធទៅជារឿងប្រឡោមលោកមួយដោយដាក់ចំណងជើងថាវិមានទឹកភ្នែកហើយក៏បាននិពន្ធបទចម្រៀងពីរបទបញ្ចូលនៅក្នុងហ្នឹងផងដែរទី1គឺបទវិមានទឹកភ្នែកនេះនិងបទទី2គឺបណ្ដាំស្ទឹងខៀវច្រៀងដោយអ្នកស្រីរស់សេរីសុទ្ធាគាត់ថានៅលើសភៅកំណាព្យស្នេហ៍មាសរបស់គាត់បទច្រៀងដោយអ្នកស្រីរស់សេរីសុទ្ធានេះគាត់ដាក់ថាសាយ័ន្តក្រោយភ្នោទៅវិញបណ្ដាំស្ទឹងខៀវសាឌីវដាច់សាអញ្ចឹងដំណើររឿងនៃបទនេះខ្ញុំអត់បរិយាយអត្ថាធិប្បាយវែងឆ្ងាយទេគ្រាន់តែប្រាប់លោកអ្នកស្ដាប់ថាបទនេះគឺជារឿងពិតរបស់បរិះអភ័ព្វស្នេហ៍ម្នាក់នៅខេត្តបាត់ដំបងជាមួយលោកគង់ប៊ុនឈឿនផងដែរដែលមានប្រពន្ធហើយផិតរត់ចោលគាត់ទាំងដែលមានកូន5នាក់ទៅហើយទាំងមានអេតាស៊ីវិលទៅទៀតផងនៅតែរត់ចោលប្តីទៅតាមប្រុសថ្មីខ្ញុំសូមចាញ់នាងចាញ់ទាំងលោកេអញ្ចឹងនេះគឺជាសាច់រឿងពិតអញ្ចឹងហើយបានជាមានការបង្កើតឡើងនៅសភៅប្រឡោមលោកវិមានទឹកភ្នែកនិងមានបទវិមានទឹកភ្នែកហើយនឹងបណ្ដាំស្ទឹងខៀវនោះហើយបទទាំងពីរនេះគឺនិពន្ធដឹកនាំភ្លេងបាទគឺបានដឹកនាំភ្លេងដោយលោកម៉ាក់ឈួនដែលខ្ញុំគិតថាវាកម្រត្រង់ថាស្នាដៃរបស់លោកគង់មិនឈឿនភាគច្រើនមានលោកមេប៊ុននិងលោកហាសាឡនជាអ្នកដឹកនាំភ្លេងតែដល់ពីបទនេះបែរជាលោកម៉ាក់ឈួនដឹកនាំភ្លេងប្រគំទៅវិញបាទអញ្ចឹងខ្ញុំមិនបរិយាយទៀតទេហើយបទនេះខ្ញុំមិនដឹងថាជាប់កូពីរ៉ាយឬក៏មិនជាប់ទេឥឡូវយើងចាំស្ដាប់ទាំងអស់គ្នាណាតែខ្ញុំគិតថាប្រហែលជាជាប់ទៀតហើយបទចម្រៀងល្បីៗអញ្ចឹងភាគច្រើនអ្នករលួយតាម YouTube ហ្នឹងគេយកទៅដាក់រក្សាកម្មសិទ្ធិបញ្ញាខ្លួនឯងដោយបំពេញដោយល្មើសច្បាប់ព្រោះថាគ្មានជនណាមួយអាចយកបទចម្រៀងរបស់រៀនច្បងយើងទៅសុំកម្មសិទ្ធិបញ្ញាពីក្រុមហ៊ុន YouTube បានទេតែដោយសារស្រុកខ្មែរយើងក្រសួងវប្បធម៌ដូចជាមិនអើពើហើយក្រសួងប្រៃសណីតាមពិតក៏មានពាក់ព័ន្ធនៅក្នុងការកម្មសិទ្ធិបញ្ញាទេក្រសួងប្រៃសណីតែគាត់គ្រប់គ្រងលើ YouTube បណ្ដាញបច្ចេកវិទ្យាអ៊ីនធឺណិតហ្នឹងណាអញ្ចឹងបើសិនជាក្រសួងវប្បធម៌សហការជាមួយនឹងក្រសួងប្រៃសណីហើយប្រមានចេញលិខិតប្រមានចេញសារប្រមានទៅដល់អ្នកដែលយកបទចម្រៀងរៀបច្បងយើងទៅដាក់កម្មសិទ្ធិបញ្ញាដាក់កូពីរ៉ាយដើម្បីយកផ្ដាច់មុខដូចនេះប្រហែលជាអាចកាត់បន្ថយបានច្រើនព្រោះថាសាច់ញាតិរបស់អ្នកនិពន្ធយើងទីដែលជាអ្នកមានសិទ្ធិលើការគ្រប់គ្រងបទចម្រៀងទាំងអស់នេះពលលោកគង់មិនឈឿនក៏បានសុំសិទ្ធិពីក្រសួងវប្បធម៌ហើយតាំងពីគាត់នៅរស់ម្លេះហើយឥឡូវពេលគាត់ចែកឋានទៅគឺការគ្រប់គ្រងកម្មសិទ្ធិបញ្ញាទាំងប្រមាណជាកាតព្វកិច្ចរបស់ភរិយាគាត់និងកូនចៅគាត់ហើយក្រៅពីនេះអ្នកចម្រៀងយើងផ្សេងក៏បានសុំសិទ្ធិច្រើនហើយទោះបីជាសាច់ញាតិរបស់អ្នកចម្រៀងអ្នកនិពន្ធផ្សេងមិនតបានសុំសិទ្ធិក៏ដោយក៏អ្នករលួយតាម YouTube ពុំមានសិទ្ធិតតែសោះក្នុងការយកបទចម្រៀងរៀមច្បងទៅដាក់កូពីរ៉ាយដោយធ្វើយកខ្លួនឯងជាម្ចាស់ដោយតាំងខ្លួនឯងជាម្ចាស់លើបទចម្រៀងទាំងអស់នោះមិនត្រូវតតែសោះវាខុសបំពានច្បាប់ទាំងស្រុងយើងសង្ឃឹមថាក្រសួងវប្បធម៌នឹងពិចារណាលើរឿងនេះហើយបើអាចធ្វើបានឆាប់ផងគឺកាន់តែល្អប្រសើរបើមិនចឹងទេយើងមិនអាចយកបទចម្រៀងទាំងអស់នោះមកចាក់បង្ហាញជូនបងប្អូនទស្សនិកជនតាម YouTube បានទេសូម្បីតាម Facebook យើង share ចូលហើយស្ដាប់អត់មានសម្លេងតតែសោះគេបិទសម្លេងតែម្ដងដោយសារជាប់ copyright នឹងឯងស្រីដាច់កន្លងធ្លាប់ក្នុងអនទាំងបាទអរគុណណាស់ឥឡូវយើងដល់វគ្គស្ដាប់បទចម្រៀងទាំងអស់គ្នាវិមានទឹកភ្នែកស្នាដៃនិពន្ធបទភ្លេងទំនុកច្រៀងរបស់កវីម្ចាស់ស្ទឹងសង្កែគង់ប៊ុនឈឿនដឹកនាំភ្លេងប្រគំឬសម្រួលតន្ត្រីដោយលោកម៉ាក់ឈួនហើយជារឿងពិតរបស់បរិះអភ័ព្វម្នាក់នៅទឹកដីខេត្តបាត់ដំបងកាលពីសម័យសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់ហើយត្រូវបានយកមកចងក្រងទៅជាប្រឡោមលោកដោយលោកគង់ប៊ុនឈឿនហើយក៏បានបញ្ចូលចម្រៀងពីបទគឺបទវិមានទឹកភ្នែកនេះច្រៀងដោយលោកអឹងណារីនិងបទបណ្ដាំស្ទឹងខៀវច្រៀងដោយអ្នកស្រីរស់សេរីសុទ្ធានៅថ្ងៃស្អែកឬក៏អាចប្រហែលថ្ងៃទៀតខ្ញុំបានបញ្ចេញវីដេអូថ្មីហើយលោកអ្នកដែលចង់ស្ដាប់ប្រវត្តិបទណាមួយសូមសរសេរ comment ជាចំណងជឿននៅខាងក្រោមមក
បើសិនជាបាត់នោះខ្ញុំមិនទាន់បានលើកមកអធិប្បាយតាមកម្មវិធីទូរទស្សន៍ CTN ទេខ្ញុំបាទនឹងលើកមកថតជូនលោកអ្នកស្ដាប់ឲ្យបានដឹងថាបាត់នោះគឺជាស្នាដៃរបស់កវីនិពន្ធយើងរូបណាដឹកភ្លេងដោយអ្នកណាជាកម្រងឬពិតរបស់អ្នកនិពន្ធរូបណាមួយឬក៏គ្រាន់តែជាបទចម្រៀងនិពន្ធចេញពីអារម្មណ៍ស្រមើស្រមៃច្នៃប្រឌិតរបស់អ្នកនិពន្ធយើងទីបាទសូមសរសេរខមមិនមកខ្ញុំបាទរងចាំមើលឥឡូវយើងស្ដាប់ទាំងអស់គ្នាយើងដល់វគ្គស្ដាប់បទចម្រៀងហើយចុងក្រោយជូនពរអ្នកទាំងអស់គ្នាឲ្យមានសុខភាពល្អអាយុយឺនយូរប្រាថ្នាអ្វីបានសម្រេចដោយបំណងគ្រប់គ្នាខ្ញុំបាទសេងតារាសូមគោរពលាតែប៉ុណ្ណេះអវ័នបច្ឆាខ្ញុំស្មាលាទូ